គេរកគ្នាឃើញផ្នែកកម្មកម្មអូនអូនឯងដាក់គូបងកាហ្វេដាក់គូនេះអីមិនអីហ្វេទៅដាក់គូអូបងណែអញស្អាតទេអាចបានហើយយកស្ដាប់អ៊ំចាហើយណាស់ណានោះនេះគេហៅប្រុសពេញដីស្រីពេញនគរកាលណាមានរឿងវឹកវរមកកាន់យើងយើងហើយគឺហៅរាល់ឧបសគ្គទាំងឡាយត្រូវតែមានដំណោះស្រាយគេមិនដែលចុះចាញ់ចំពោះរឿងដែលថាអញ្ចឹងអញ្ចឹងទេយល់ទេស្រីច្រើនណាស់បើសិនយើងពិតជាស្រឡាញ់គេស្មោះស្ម័គ្រគេចង់បានគេហើយគឺកូនតៃខ្វាយគេមិនដឹងហេតុណាកូនតៃមិនព្រមយកពួកគេត្រូវការជិះរឿងមនុស្សដែរគេស្រឡាញ់អញ្ចឹងហើយដូចគ្នាបើសិនជាបានឃើញអញ្ចឹងឯងចាត់ទុកតែអរគុណវិញទៅអញទៅប្រាប់ឯងមិនបានអញថាអើយអរគុណហើយអរគុណនឹងថ្ងៃក្រោយបើឯងការបានធ្វើយុវជនក៏ឯងក្រុមគ្រាចិត្តដែរអញ្ចឹងហើយច្រឡិចបានមនុស្សល្អហើយមិននិយាយថាគេមិនអាចនៅអ្វីដែលគេមិនខ្មាក់មិនមកមួយឯងនឹងឯងក្រោយក្រុមគ្រានេះអញ្ចឹងឯងមនុស្សល្អធ្វើជាវគ្គនេះហើយខ្ញុំប្រាប់ទៅទីនេះថ្ងៃក្រោយកុំណាស់អារបៀបលងលើអត់តន់ស្គាល់គេផងជុកជាតាម Facebook សោះហ៊ានផ្ញើលុយផ្ញើកាក់ឲ្យគេរាប់រយរាប់ពាន់អញ្ចឹងណាហើយនឹងឧទាហរណ៍មកស្អាតអញ្ចឹងហើយម៉ែមើលមានអីទេចុះលោតតែមកគេបន្លំគេដាក់ហុកអីណាស្អីស្អីដាក់តែហុកស្អីស្អាតណាស់មកអីចេញមកគេចាច់លុយអស់មកកុសបាទខ្ញុំស្ដាប់បានអស់ហើយអ៊ំខ្ញុំយល់អស់ហើយឥឡូវខ្ញុំទៅចងកណែម៉េចនេះម៉ែក៏តើទៅអីទៅណាឯងមកស្ដីសុខពីអ្នកម៉ែបងនោះមកវាអូយនៅណាឯងណែបងទៅចាំទៀតហើយនេះមកឡើងវិញណែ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 តែក្មួយអង្គុយមកចេះអានេះនេះមិនក្មួយឯងអង្គុយមកបាទអាយតែបាច់មកឈរនឹងទីឈរហើយអាយនេះមកនេះមកអាឡងនេះមិនឡងហើយប៉ាកាហ្វេគេថាខ្ញុំគេកាហ្វេហើយវាខ្វេលើដល់គូមិនទេអ៊ំសួរក្មួយមើលក្មួយអើមួយអាយុប្រហែលហើយក្មួយអាយុមែនតើប្រកបរបស់ក្មួយហ្នឹងហើយ19ឆ្នាំ19ឆ្នាំហើយក្មួយប្រឡងបាក់ដុំអីហើយហ្នឹងឬក៏ទុំចូលរៀនប្រឡងទេប្រឡងតាមហ្នឹងតាមហើយប្រឡងហើយប្រឡងហើយមានន័យថាក្មួយប្រឡងហើយហើយប្រឡងបាក់ដុំហើយអាយុ19ឆ្នាំអញ្ចឹងចំណេះដឹងរបស់ក្មួយគង់គួរហ่าចាមានន័យថាក្មួយចេះបែងចែកប្រឡងជាប់នីតិ A អូឃើញនេះនីតិ A ទៀតហ្នឹងហើយតើណាក្មួយឯងធ្វើអញ្ចឹងគូបំផ្លាញអនាគតគេឈឺចាប់ហ่าក្មួយឯងយល់អ៊ំគ្រាន់តែជាជួយជាផ្ដាល់ជាហៅថាចំណេះដឹងខ្លះៗដល់ក្មួយឯងនេះអ៊ំគ្មានសិទ្ធិទៅហាមគាត់ក្មួយឯងកូនឯងមិនអោយស្រឡាញ់អ្នកណាទេយល់អ៊ំនិយាយអត់មនុស្សស្រីកាលណាយើងធ្វើអញ្ចឹងវាគេអាយវាយតម្លៃយើងគេថាយើងស្រីស្រីកកាកៃកងុកកងិចកងុកអត់មិនអានោះតាមទៅតាគេថាទេណាអ៊ំមិនមែនចេះជាងគេទេអឺហើយកូនឯងយល់ឃើញថាមិនដែរបើកូនឯងស្រឡាញ់ម្ដងនេះស្រឡាញ់ម្ដងនោះអញ្ចឹងអត់ទេអ៊ំមិនខ្ញុំមានស្រឡាញ់បងណាអត់ស្រឡាញ់ណាអ៊ំឃើញថាស្នាលមែនទេណាមកបញ្ញុំបាត់របស់ហ្នឹងឯងបាត់តើបាត់មនុស្សបរោះម្នាក់ដែលមុខស្តៀងវាអញ្ចឹងអត់ទេអ៊ំមានណាមិនបាត់ឆ្កែមកដូចគាត់បាត់ឆ្កែមកស្តៀងវាចាំមកខ្ញុំស្រឡាញ់គាត់ហ្នឹងឯងគាត់អញនិយាយយីមែនទេមែនតើអ៊ំបាត់ឆ្កែមួយមកស្តៀងអប៉ោយមែនខ្ញុំបាត់ឆ្កែមកដូចបងប៉ោយនោះខ្ញុំមានមិនស្រឡាញ់បងប៉ោយណាអ៊ំអញ្ចឹងមួយថ្ងៃហ្នឹងមិនស្រឡាញ់អត់ទេថាម៉េចអ៊ំឆ្កែខ្ញុំមកដូចបងប៉ោយបាត់ហើយបាត់ហើយខ្ញុំឃើញមកហើយមកលុយខ្ញុំបាយអ៊ំអើយខ្ញុំទៅចង់កជួយអត់លុយច្រើនទេមកឯងមិនគឺស្ដៀមឆ្កែប៉ោយទឹកទឹកមកមិនអត់អីបងឯងហ្នឹងចឹងអោបងមិនអត់ឆ្កែឯងមកដូចឆ្កែខ្ញុំតាចឹងអត់ឯងអោបងមិនអត់មកអប់ឆ្កែហើយចាំបានស្រឡាញ់ឆ្កែឃើញម៉ែមកលុយឆ្កែខ្ញុំខ្ញុំស្រឡាញ់ម៉ែទៅហ្នឹងហើយអរគុណហើយអ៊ំនេះអ៊ំខ្ញុំតោះហើយណែអាចជប់អញសិនបើអញជួយហើយក្មួយឯងមិនមានរវល់ទៅណាទៅណីអឺឬក៏ចង់ថ្នាក់នៅហ្នឹងអត់អីអ៊ំខ្ញុំចេញទៅវិញខ្ញុំដើររកឆ្កែខ្ញុំអឺទៅចោះកូនទៅចោះអឺទៅចោះយកអូនយកទៅហ្មងទៅយកទៅផ្ទះហ្មងទៅអត់អីអ៊ំគេដើររកឆ្កែនោះអត់អីបាត់ឆ្កែមកតានវាបងអត់អីណាស្រឡាញ់មកឯងដោយសារមិនមកដូចឆ្កែខ្ញុំឯងបងអូអូមិនចឹងកូនឯងទៅចោះណាទៅចោះទៅចោះហ្នឹងទៅចោះអូមសំលៀបងតៃសំលៀបងតៃឲ្យបងសុខសប្បាយសុខសប្បាយអូមិនមិនមិន
អ៊ំញ៉ាំលេខទូរស័ព្ទមួយហើយពេលរកឆាយមកឲ្យបងប៉ោយតែហាក់មិនខំកាលណាឃើញអូបើកាលណាអ៊ំរកឆាឃើញឲ្យតែមកផងចាចាចាត្រៀមអើនេះនិយាយទៅឲ្យតែតែកលែងឆាច់ទៅឃើញមកដូចប៉ោយដឹងបាក់អូនឯងមកកលែងឆាច់មកដូចបងប៉ោយរបស់ខ្ញុំឲ្យបងរបស់ខ្ញុំចឹងមកចាមកដូចបងឯងដូចដូចគ្នានេះកូនឯងចាំលេខទូរស័ព្ទអ៊ំណាចា0063អឺ73ដើមកទួតកសាំងខ្វាត់ចាអរគុណអ៊ំចាំមកមកទៅជម្រាបលាអរគុណអ៊ំបាទចុះគុណណានេះឆាយមែនតាអ៊ំនេះមកផ្សារទៀតខ្លាចថាមិនដូចខ្លាចបងមិនជឿខ្ញុំណាណែអាចដឹងអរៀងថ្ងៃក្រោយកុំមករបៀបអញ្ចឹងហកហេលៀងបងអញ្ចឹងណាអ៊ំហើយដូនឈ្មោះមិនបារៃដូនឈ្មោះមកជាឆ្កែបងខ្ញុំមិនព្រាបខ្ញុំអត់មានទឹកដូរក្បាលលោកអីណាទេកូនតៃមិនបើវាដូនឈ្មោះទៅអញ្ចឹងវិញខ្ញុំអត់មានយោបល់ទេប៉ាគេដាក់ឈ្មោះបោយហើយមិនទៅដូរទៅជាអាសនៈវិញអត់ជួងនេះអាសនៈណាឆ្កែអូនចាំគេខំលើខៅឲ្យព្រោះឲ្យអត់អូសនៈល្អហើយនិយាយទៅលើកឡើងមែនអាបោយហ្នឹងពិបាកលើកណាស់អ៊ំខ្ញុំទៅសម្រាប់ខ្លួនជាមួយអាបិនអាបិនអូយខំខ្លាំងពេកឡើងខៅឈ្មោះមិនមែនទៅទៅមកអាបិនទៅមកអាសបិនសបិននេះអញច្បាស់ទៅអាបិនអាទៅតើអ៊ំទៅងប់មកណាក្បោបខ្ញុំបាច់យកទៅទេបាទអីអានេះងប់ព្រោះឆ្លាតណាក្បោបវាសិតលុយអូយអាមុខដូចអ៊ំមុខដូចអ៊ំមុខដូចឆ្កែអញ្ចឹងអូយអាសំណោះឯងដូចឈ្មោះពីកាលអញ្ចឹងណាកូនមេគេហៅគេថាដូចណែវាអត់តាន់មានគេហៅថាអឺមិនខ្ញុំអត់អស់ចិត្តហើយអូមានកញ្ចក់អត់មានអូមានទឹកចាក់ពេលណាបាទៀះយើងទូសັດប្រហែលនេះខ្ញុំសុំឆ្លោះខ្ញុំវាដូចឆ្កែមែនអត់វាមិនទេវាស្តៀងហើយអ្នកណាថាដូចអញថាអត់ដូចទេស្តៀងក៏អត់ដែរវាស្តៀងពេលដែលយើងកាយវិការម្ដងមកកាយយកទូសັດបាចេញមកឲ្យខ្ញុំមើលសុំតិចពេលដែលយើងលើកថាមកយប់មកយប់ខ្ញុំអត់ដែរបានដេកគេឆាតមករលឆាតធ្វើអីសរសៃឆាតនោះសុំស្នែតែខ្ញុំមិនដែរមើលមុខទេមើលមុខស្តៀងទេដូចថ្មិញអាដៃយកមុខតែចុះដៃយកដូចហ៎បើអ៊ំមិនដូចហ៎អញធ្វើត្រាប់ឲ្យឯងមើលអញទៅដូចមិនអាបកាច់អញធ្វើត្រាប់ឲ្យឯងមើលដល់អញធ្វើដៃមើលអ៊ំអ៊ំថតផងថតទៅរកខាច់ទៅរកឆ្កែនោះអត់ឃើញមើលត្រាប់ទៅខ្លាចឃើញហ៎អីមកបាយទៅនោះហើយទៅឲ្យទៅលៀនដាត់លៀនដូចមិញត្រូវហើយត្រូវហើយមិញហ្នឹងដៃដាក់នេះចេះដាក់ដៃដាក់ឲ្យភ្នែកមកភ្នែកអីស្មងទៅធ្វើឆ្កែចាំអញគ្របធ្វើឆ្កែទេអញអ្នកបង្ហាត់ឆ្កែឆ្កែឡើងកាន់ណាអោស្អាតមកអឺអាយតើជួយយឺតឆ្កែឃើញគុលខៃយល់ទេកុំឲ្យឃើញគុលខៃឃើញគុលខៃនាំដល់គេចេះឆ្កែឆ្កែឃើញមិនខ្ញុំវាអត់ចេះធ្វើឆ្កែសំសង្ស័យអូននឹងចេះតែនិយាយឯងដឹងអាណាដឹងបើឯងទៅដល់ប៉ុណ្ណឹងចឹងឥឡូវអញហែកឯងគួយគួយខំគួយខំអាប៉ុណ្ណឹងឯងបានគេចេះវាយចំដៃឯងនេះបាទឯងត្រូវគិតណាអ៊ំប្រាប់ឯងមនុស្សស្រីម្នាក់អបមាណនាងនេះចេះនាងនឹងមកបង្ហាញពីអារម្មណ៍ណែហេទីបំផុតគេមើលងាយឯងមិនគេបដូរឯងទៅនឹងសត្វស្អីណែទៅជាសមក់ទៅជាណែស្អីយើងគេយើងឈឺចាប់ឯងជាបរោះហើយឯងខ្លួនឯងក៏មានកំហុសដែរអាសុបិនវានៅក្នុងផ្ទះនឹងវាហើយឯងហើយវានៅក្នុងផ្ទះអញវាដូចបងដូចប្អូនចឹងបាទអាណាក្រន់តរឿងស្រីម្នាក់យើងហ៊ានឆ្លោះទាស់តែជាមួយណែបងប្អូនរួមផ្ទះសបាយមួយយើងឯងដូចបងដូចប្អូនចឹងវាធ្វើឲ្យបាត់យ៉ាងថាបរិយាកាសទីក្នុងនៅក្នុងសង្គមគ្រួសារយើងណែវាអត់ល្អទេយល់ទេចឹងខ្ញុំខុសអូអើឲ្យទូកូនតៃយាយចាំទៅយើងធ្វើអីក៏ដោយមើលរបស់គេរបស់ឯងផងទៅតែខ្ញុំអត់អស់ចិត្តខ្ញុំបោះតែខ្ញុំទេមានអូនដោយទៅហ្មងដោយទៅហ្មងខ្ញុំហ៊ុនទៅខ្ញុំដោយអត់ទេដើរមកខ្ញុំមិនដោយច្រឡំអានោះមកគេបងបងខ្ញុំមកដោយដោយហ្នឹងគេវាយតម្លៃឯងទៅជាឆ្កែហ្នឹងឃើញទេអញ្ចឹងគ្នាមិនដោយឃើញទេពួកឆ្កែវាអាចដោយអញ្ចឹងដល់ឲ្យថានាងដោយមកឯងមានឯងនឹងទទួលស្គាល់ឯងនឹងជាឆ្កែបើតែអត់ជាប់ទេដោយនឹងអត់ជាប់ទេបើជាប់បានទៅជា
អីវិញអាជាប់អានោះរឿងជាប់រឿងគេផ្សេងទៀតអារឿងជាប់អឺបាទបើស្គនតែឯងតាដោយដោយវាដូចគ្នាចឹងប៉ាវិញឆ្ងាយណាស់និយាយចុះនិយាយឡើងក្រវល់តែម្ដងរឿងឆ្កែហ្នឹងលើហៅចូលក្នុងទៅលើឯងទៅទៅតាមរោអត្បិនទៅតាមរោវាកុំអោវាខូចចិត្តកោថ្លើមយើងទៅសារភាពប្រាប់វាថាអត្បិនហើយណាអឺក្នុងនាមកខកខងោបុយលឲ្យវាដឹងណានាងហ្នឹងឥឡូវមកមើលងាយឯងវិញទៅជាឯងដូចឆ្កែដូចឆ្មាដូចសត្វដូចធៀនវិញចឹងឲ្យយើងចេះជួចចាប់ឡើងប្រឹងធ្វើការប្រឹងរៀនប្រឹងសូត្រយកចំណេះវិជ្ជាទៅតឹងកូនគេស្អាតណាស់ប៉ុណ្ណាក៏គេឲ្យឲ្យតែយើងមានចំណេះទៅរកអត្បិនទៅតោះតោះតោះរកអត្បិនរកអត្បិនខ្ញុំវាអស់ចិត្តហ្មងដាក់យេអាយ៉ាប់មេហើយម៉ែកូនចឹងហ៎អាចុំស្អីទីទៀតទៀតនេះអូបើយក Facebook អងឯបានហ្នឹងកូនអូម៉ែឈប់អញ្ចឹងមុខខ្ញុំដូចឆ្កែអូម៉ែចិញ្ចឹមខ្ញុំអូម៉ែនេះចិញ្ចឹមឆ្កែចឹងណាមកនេះមកមកមើលវីដេអូសំណើចមួយគ្នាអត់ទេទៅរកបិណ្ឌហ្នឹងទៅរកសបិណ្ឌអឺអូជក់ជក់ដល់ប៉ុណ្ណឹងយ៉ាអាហ្នឹងឯងសិតតែរឿងពាក់ព័ន្ធមួយទូរស័ព្ទហ្នឹងប៉ាក្នុងក្នុងបិណ្ឌហ្នឹងក៏រសាទូរស័ព្ទដែរចាញ់មកដូចគេអមកកោឃើញឃើញកូនមិញហ្នឹងអញ្ចឹងឃើញទេមើលតែទូរស័ព្ទពេកទៅវាភ្លេចភ្លាំងទៅជួចច្រឡំចានកាទៀវចានអីរបស់គេអានសបិនឬកូនឯងនិយាយហ្នឹងកូនដោយសារទូរស័ព្ទបំផ្លាញតាមពិតទូរស័ព្ទមានប្រយោជន៍ណាកូនចា Facebook អស់ហ្នឹងវាមានប្រយោជន៍ណាបើសិនយើងយកទៅប្រើវាឲ្យកើតទៅជាប្រយោជន៍វិញណាតែពួកយើងនេះយកមកប្រើអត់ប្រយោជន៍បំផ្លាញបរិយាកាសសង្គមណែកុហកគេកុហកចោលអាហ្នឹងឲ្យធ្វើឲ្យសង្គមអាប់អួរវិញទេបើយើងចេះប្រើទៅជាប្រយោជន៍ល្អណាណែតោះកូនតោះទៅក្នុងដោះមើលមើលមកសបិនមើលមិនអីមិនតោះបានតម្រាក់បានអីកូនមកពីដើរផ្សារមួយកូនឯងហត់នឿយមកកណោវាមិនបានសម្រាកបានអីវាទៅជាជួបក្មេងយេវារឿងអត់ចេះចប់រឿងចេះចប់ទេផ្ទះប៉ានិយាយអស់មួយរឿងចូលមួយរឿងហើយពីភ្ញៀវនោះភ្ញៀវសបិនណាណាណៃយីដូចជាយើងភ្ញៀវនេះភ្ញៀវមកបកកើតតែអញ្ចឹងកូនឯងថ្ងៃខ្លះក៏វាសោចច្បាយថ្ងៃខ្លះក៏វាជួជឿអូវល់មុខដោយសារវាអញ្ចឹងទៅថានឹងហើយជីវិតអញ្ចឹងត្រូវឯប៉ាវាតែងតែមានអីគេហៅជីវិតយើងវាតែងតែជួបໄປជីវិតគឺជាការផ្សងព្រេងតែជួបការលំបាកប្រៃល្វីងជួចចាប់ផ្អែមគាត់ឯងឡើងតង់កាក់បីគាត់ហ្នឹងយេប្រៃល្វីងជួចចាប់ផ្អែមគាត់ណែថែមផលមកទៀតផលមកទៀតមកជួចចាប់ជួចចាប់ផ្អែមផលផលអលេហាហើយយើងទៀតទៅអញ្ចឹងតែត្រូវតែជួបហើយអញ្ចឹងយើងធ្វើមិនទេតើតែគាត់ថាជាតិអញ្ចឹងទៅណាគាត់ណាចាថ្មីយើងប្រយ័ត្នប្រយែងខ្លួនយើងទៅណារសជាតិជីវិតមែនបើអត់ចង់ក៏ឯងមិនលឺថាតែចង់ក៏អត់ខ្វះខ្សែអ៊ំខ្សែអាបិនយកតែមួយមកអ៊ំមិនថតនេះអត់ដូរទេអាលូលូទុកសក់មកបងជូតឲ្យស្អាតទៅលូបានអូនឯងអូនឯងអូនអូនហ្នឹងហើយនេះមកបាយមកនេះអូនងាច់មកញ៉ាំបាយញ៉ាំបាយមួយបងនេះបាយហ្នឹងហើយក្រុមហ៊ុនដែលអីវ៉ាន់ខ្ញុំនាំមកហ្នឹងហ្នឹងហើយអាអីវ៉ាន់នេះខ្ញុំនាំមកពីកំពង់សោមហ្នឹងយកមកយកដល់ផែណាហ្នឹងហើយបើយកដល់ផែហ្នឹងហើយយកដល់ផែយកបោះកន្លែងចតមកចតក្បែរប្រសិទ្ធមកមិនខ្ញុំនិយាយមួយគាត់អត់បាត់បាត់អីគាត់លាកូនអាឡូហ្នឹងហើយអីវ៉ាន់ហ្នឹងចាំបាត់បាត់លៀមណាតាមអត់ទូតំណាក់តំណងកូនតំណាក់តំណង business ប៉ាខ្ញុំតាមអត់តនទេប៉ាទុក business ប៉ាតើកូន business ទេកូន business ប៉ារឿងការងារក្រុមហ៊ុននឹងកូនអើយរឿងការងារក្រុមហ៊ុននិយាយមកកណាត់លើស្ងាត់ខ្សឹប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 មកកណាត់ក្រោយនិយាយរឿងការងារខ្សឹបអាក្បាលបញ្ជីនឹងខ្លាចគេច្រឡំប៉ាប្រាប់ថានេះអាកន្លែងណាយើងកាត់ទុកយកមកធ្វើអីកាត់ទុកយកធ្វើអីចាំមិនខ្សឹបខ្ញុំក៏លើដែរលើបានអត់បានមែនប៉ាឯការងារខ្លះដូចថាខ្ញុំឲ្យកូនឯងដឹងកូនឯងតតដឹងការងារប៉ាខ្លះកូនឯងចេះចង់ទៅជួយដល់ទៅជួយទៅវាខាតពេលកូនឯងរៀនសូត្រនេះអូវាមិនស្អីទេធម្មតាខ្ញុំចង់ឲ្យប៉ាស្រួលសំណុកប៉ែងចាំខ្ញុំហត់មកយូរហើយកូនចង់ឲ្យប៉ាសំណុកទេមិនបាច់មកខ្សឹបខ្សៀវទេតែដឹងឯងដែរប៉ាក៏ចង់ឲ្យកូនសំណុកវិញដែរដល់អញ្ចឹងប៉ាចង់ឲ្យកូនសំណុកយកពីលនេះជ្រះថ្លាទៅបានអង្គុយរៀនសូត្រវាសប្បាយមើលមេរៀនកូនឯងពួកកូនឯងរៀនហត់ចប់មហាវិទ្យាល័យហើយទៅទៅមានពេលសម្រាកបានតាមចិត្តខ្សឹបខ្សាប់ទៅបន្តឲ្យកូនឯងដឹងហ្នឹងណាបាទមិននិយាយក្រុមហ៊ុនទៅប៉ុណ្ណឹងកូនអើយអូនមិនញ៉ាំបាយមួយនេះអាឡូអាឡូមកអើយមកល្ងាចអូនឯងមកល្ងាចចាមកល្ងាចណែអីវ៉ាន់ក្រុមហ៊ុនហ្នឹងបើសិនយកមកល្ងាចកុំយកមកយកមកព្រឹកយកមកព្រឹកបានជួបយកមកព្រឹកណាអូនឯងយកមកព្រឹកយកមកព្រឹកអាឡូដាច់
ទៅបានក្រុមហ៊ុនគុនទៅបានក្រុមហ៊ុនបានក្រុមហ៊ុនប៉ាហ្នឹងហើយក្រុមហ៊ុនមិននិយាយស្ដាប់គ្នាអត់ទាន់បានមកឥឡូវខ្ញុំតែទៅលេខហ្នឹងមិនបាច់ទេគុនបាច់បាច់ទេគុនបាច់ទេបាច់ទេបាច់ទេពីរដងហើយឃើញលោកអត់ច្បាស់មកខ្ញុំតែទៅនិយាយមួយគាត់បាច់ទេគុនណែលេខហ្នឹងអត់ធ្លាប់ស្គាល់លេខអ្នកក្រុមមែននេះលេខក្រុមហ៊ុននេះគុនក្រុមហ៊ុនក្រុមហ៊ុនបាត់តែក៏បានដែរខ្ញុំຕົកចិត្តប៉ាខ្ញុំចាស់ហ្នឹងក្រុមហ៊ុននេះកូនអើយរឿងការងារប៉ាវាមានការងារក្រុមហ៊ុនហ្នឹងហើយមានស្អីកូនឯងមិនឃើញទេអត់វាម៉ាក់កូនឯងទៅវាជុំ20ឆ្នាំជាងហើយប៉ានៅតែប៉ាកូនឯងនៅតែកូនឯងប៉ាមានដែរមានទៅឯណាឲ្យហួសពីនេះអ៊ំនេះមិនជារាខ្ញុំសល់ហូបមួយអូរីស្វេតអើយកទៅអស់ឡើងអញដែរខាត់ឯងមីកាលយកទៅអរគុណនេះប៉ោយបាទល្ងាចដោយសារប៉ាណាត់ក្រុមហ៊ុនយើងទៅល្ងាចបើកូនឯងមានរវល់ទៅណាទៅចោះណាកូនណាអត់មានរវល់ទៅណាប៉ោយឯងល្ងាចនេះឯងទៅតាមកត្បិននៅឃើញណាទៅទៅមិនបាច់នៅនឹងទេណាខ្ញុំទេមិនថាវានៅផ្ទះមកទៀតយល់ទេទៅតាមកត្បិនហើយកូនឯងមានធុរៈណាទៅណាទៅចោះអត់អីណាទៅប៉ាហ៎អត់មានទៅទៅកូនទៅចោះទៅអត់ផងមានត្រូវទៅណាផងគេជួយកូនប្រាប់ប៉ាថាល្ងាចមានរវល់លេណាទៅចោះដល់ផ្សារហត់ទៅចាំស្អែកចាំរវល់ទៅទៅទៅទៀតកូនទៅទៀតណាត់មិត្តភ័ក្ដិឲ្យទៅចោះណាទៅទៅអាប់ឲ្យឯងទៅរកអាប់បានឃើញណាអញចង់សម្រាកល្ងាចនេះឲ្យស្រួលបាទឲ្យស្រួលណាយល់ទេអញឲ្យជួខ្លួនទៅពួកអញវាហត់អញ្ចឹងល្ងាចហ្នឹងឲ្យខ្ញុំទៅមួយមិត្តភ័ក្ដិហ្នឹងហើយកូនឯងទៅចង់មានរវល់អីគេឡូវកូនឯងជុតលឺប៉ាលឺសូថាណាត់ថាល្ងាចទៅទៅវោះខោអាវវោះអីណានោះទៅងាកចង់ធ្វើផរីផអីណាថ្ងៃណាខែណានោះបងប៉ាច្បាស់ថាអ្នកក្រុមហ៊ុនក្រុមហ៊ុនហ្នឹងកូនឯងមើលឃើញដាក់មកសិតឆាតក្រុមហ៊ុនគាត់មកហោបាយទេមែនវាមិនដឹងគេលោកគេមកតំណាក់តំណងការងារយើងត្រូវកំម៉ង់អីវ៉ាន់យើងប្រហែលcontainer អីចឹងទៅណាកូនណាចាចាគាត់មកមិនមែនប៉ាមកដូចថាមកល្ងាចមិនដឹងថាបានមកអត់ទៅគាត់អូចឹងចុះខ្ញុំនោមមួយដែរទៅក្រុមហ៊ុនខ្វះទឹកខ្វះអីចឹងឲ្យប៉ោយនៅទៅខ្វះទឹកបាច់ទេឯងតាមរកអាសបិនណោះអាណិតអាសបិនដឹងវាទៅដល់ណាដល់នេះមានរឿងឯកណាអាសបិនមានប្រប្លឹមមានអាសបិនទេទៅមិនថាដល់លេងបងសោមកដល់ទៅតាមមើលវាទៅកំពុងតោមអញចេញលើកទៅមើលទៅមើលវាទៅតាមមើលឲ្យកូនឯងរវល់អីទៅចោះកូនណាចាប៉ាងាយជាប់ពីនេះទុំហ៊ុនទេមកក្រុមទុំហ៊ុនគេទេឡើងគឺទូរស័ព្ទហ្នឹងហើយអាឡូអាឡូអាឡូងាយនេះអីយ៉ាទុំហ៊ុនអូនក្រុមហ៊ុនអំញ៉ៃស្ងាត់បានលឺណាស្អីហាក្រុមហ៊ុនខ្ញុំឃើញក្រុមហ៊ុនឯងអមឯងតែញ៉ៃស្ងាត់អលោអលោទេបានលឿននេះអត់សេវាឯងទៅរដងឯងមកឈរម្ដុំម្ដុំនេះវាមានប្រអួតមានសេវាឃើញទេហ្នឹងហើយអានេះយកលោកបានហើយហាមិនកូននេះក្រុមហ៊ុនគេថាបើយើងទិញរបស់អនុសាវរីយ៍របៀបដូចគេជួទៅកដោសូមនីបើគេមានគូបើគេជាលក្ខណៈហាននេះហានអីចឹងទៅក្រុមហ៊ុនយើងនាំអាហ្នឹងមកគូលោកដាច់ទេកូនវត្ថុសូមនីណាវាចឹងចឹងប៉ានាំអារបស់ហ្នឹងមកខ្លះពួតគាត់ដងយើងនាំតែរបស់របរប្រើប្រាស់មកលោកនេះយើងនាំតែរបស់ជាវត្ថុអនុស្សាវរីយ៍ខ្ញុំលើតាហៅហាន់នេះហាន់នេះហ្នឹងប៉ាចង់និយាយគេប្រាប់ថារបស់ណាដែលគេកដោស៊ូវនីទៅហាន់នេះគេបានយើងនាំតែរបស់ហ្នឹងមកម្ដងមកដើម្បីឲ្យស្រួលលក់ហ្នឹងហើយវាអញ្ចឹងកូនអើយចេះតរទៅណាក្រុមហ៊ុនយើងទៅបើករអីស៊ីបានចេះតរទៅពណ៌មានឬអត់សូវច្បាស់ការសោះហ្នឹងបើកូនឯងមានរវល់អីក៏រវល់ណាអាប៉ោឯងដរមើលអាបិនអើអើទៅមកទៀតអាឡូអាឡូមកបាយងាយហ្នឹងអូមកបាយងាយហ្នឹងមែនណាអូហ្នឹងអូអូមកងាយហ្នឹងហ្នឹងហ្នឹងបាយងាយរឿងល្ងាចនឹងប៉ាណាត់រឿងការងារក្រុមហ៊ុនចាចាអូទូរស័ព្ទខ្ញុំហៅអឡូពូម៉ែអូអូហាខេនសែលអីអញ្ចឹងហ្នឹងឯងនឹងល្អដែរហ្នឹងឯងហ្នឹងភ្ញៀវមកពេញផ្ទះអញ្ចឹងទៅប៉ានៅម្នាក់ឯងផងឯងនៅជួយមើលខុសត្រូវប៉ាអូណែអូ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 ខេអត់អីចឹងចាំលខយអូខេពូម៉ាក់បានអញ្ចឹងបាយបាយណែកូនមិត្តភក្តិកូនមិនខេនសាលហើយគាត់រវល់អញ្ចឹងខ្ញុំងាកនេះខ្ញុំនៅជួយមើលការខុសត្រូវផ្ទះប៉ាអូខេខ្ញុំទៅទៅថ្ងៃហើយណាបាច់ទេកូនបាច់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 កូនអត់អីទេខ្លាចចិត្តខ្លាចខ្លាំងហ្នឹងប៉ាអូយកូនបែងសោះល្ងាចហ្នឹងខ្ញុំនៅជួយទួលភ្ញៀវប៉ាមួយសែតមកណែកូនបាច់ទេកូនអូយបាច់ភ័យទេខ្ញុំទៅងូតទឹកឯណាភ្ញៀវប៉ាដឹងអាមកពេញចិត្តមកចាក់បានមកហូបអីចាំខ្ញុំព្រមចឹងកូនកាកូនឯងខេនសាលហើយណាត់គេផ្សេងណាកូនណាត់ខេនសាលអត់ដឹងទៅណាក្នុងផ្ទះទៅមកចាខ្ញុំទៅស្លោមកមកជួយជួយស្លោមកអាប់អោទៅមើលអាប៊ិនហៅ
ចូលទៀតហ្នឹងហ្លូហានីអូយអញណាពោះផលិតអណាពោះវែកអូយដល់កអូយម៉ែជួយពុកផង